ថ្ងៃនេះខ្ញុំឆាបាយម៉ែបងប្អូននេះម៉ែបងប្អូនបាយសខ្ញុំម៉ែបងប្អូននេះមួយចានខ្ទឹមខ្ញុំពងឲ្យស្រេចម៉ែបងប្អូននេះការ៉ុតម៉ែបងប្អូនខ្ញុំហាន់ចេះឯងម៉ែបងប្អូនអើយខ្ញុំអត់ហាន់តិចតួចទេម៉ែបងប្អូនហាន់ប៉ុណ្្នឹងឯងនេះលខ្ទឹមនេះពងទាម៉ែបងប្អូនពងទាខ្ញុំ3គ្រាប់ដល់ម៉ែបងប្អូននេះខ្ញុំមិនដាក់សាច់ជ្រូកទេម៉ែបងប្អូនខ្ញុំដាក់សាច់ក្រកម៉ែបងប្អូននេះសាច់ក្រកសាច់ជ្រូកដល់ម៉ែបងប្អូនណាហ្នឹងហើយតើទៅឆាទាំងអស់គ្នាម៉ែបងប្អូននេះម៉ែបងប្អូនខ្ញុំចាប់ផ្ដើមដាក់ឆាម៉ែបងប្អូនមុនដំបូងដាក់ខ្ទឹមពងមុនម៉ែបងប្អូនខ្ទឹមខ្ញុំពងរួចរាល់ម៉ែបងប្អូនដាក់ខ្ទឹមពងហើយដាក់ពងទាម៉ែបងប្អូនពងទាដែលខ្ញុំក៏លុករួចជាស្រេចម៉ែបងប្អូនហើយដាក់ពងទាឲ្យវាស្ងួតទឹកនេះទៅតមកយើងដាក់អំបិលស្ករប៊ីចេងរឌីឬអីចឹងទៅមកម៉ែបងប្អូនហ្នឹងហើយអំបិលម្រេចអីទៅហ្នឹងហើយទឹកស្អ៊ីវទឹកអីតិចតួចទៅណាម៉ែបងប្អូនហ្នឹងហើយតាមចំណង់ចំណូលចិត្តរបស់ម៉ែបងប្អូនហ្នឹងហើយម៉ែបងប្អូនយើងដាក់អ្វីឆ្ងាញ់ក៏ដាក់ទៅណាម៉ែបងប្អូនណាហ្នឹងហើយខ្ញុំដាក់ប៉ុណ្្នឹងហើយម៉ែបងប្អូនហើយហ្នឹងហើយតមកយើងដាក់ការ៉ុតអីទៅម៉ែបងប្អូននេះសាច់ក្រកយើងដាក់ហើយម៉ែបងប្អូនហ្នឹងហើយដែលសាច់ក្រកខ្ញុំហាន់ហើយម៉ែបងប្អូនណាហ្នឹងហើយតមកទៀតយើងដាក់ទឹកស្អ៊ីវម៉ែបងប្អូនហ្នឹងហើយដាក់ទឹកស្អ៊ីវតិចទៅបន្ថែមរសជាតិហើយធ្វើឲ្យឈ្ងុយម៉ែបងប្អូនហ្នឹងហើយតើម៉ែបងប្អូនធ្វើដូចខ្ញុំដែរទេម៉ែបងប្អូនខ្ញុំឆាបាយម្ដងធ្វើចែម៉ែបងប្អូនប៉ុន្តែខ្ញុំបានដាក់សណ្តែកគួរម៉ែបងប្អូនហ្នឹងហើយដាក់ការ៉ុតហ្នឹងហើយដាក់ការ៉ុតក៏ឆ្ងាញ់មួយយ៉ាងដែរម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូនចង់ដាក់សណ្តែកគួរក៏ឆ្ងាញ់ដូចគ្នាហ្នឹងម៉ែបងប្អូនហ្នឹងហើយនេះម៉ែបងប្អូននេះឆាស្ងួតទឹកទេបងប្អូនហ្នឹងហើយឆាស្ងួតទឹកទៅធ្វើឲ្យបាយយើងស្រួយល្អណាស់ម៉ែបងប្អូនហើយហូបទៅក៏ឆ្ងាញ់ដែរម៉ែបងប្អូនអើយឆាចុះឆាឡើងរៀងយូរទេម៉ែពុកម៉ែបងប្អូនហ្នឹងហើយខ្ញុំដាក់បាយចូលម៉ែបងប្អូននេះបាយខ្ញុំដាំថ្មីហ្នឹងម៉ែបងប្អូនដាំរៀងស្រួយទេមិនឆ្ងាញ់ម៉ែបងប្អូនហ្នឹងហើយដាំជ្រាយគេអត់ឆ្ងាញ់ណាម៉ែបងប្អូនហ្នឹងហើយដាំរៀងស្រួយមិនឆ្ងាញ់ហ្នឹងហើយយើងឆាចុះឆាឡើងវារៀងឈ្ងុយម៉ែបងប្អូនដាក់ប្រេងខ្យងថែមបន្តិចថែមរសជាតិម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូនចង់ដាក់ក៏បានហ្នឹងហើយខ្ញុំដាក់ម៉ែបងប្អូនហ្នឹងហើយខ្ញុំធ្លាប់ហូបដាក់ចឹងបងប្អូនហ្នឹងហើយពុកម៉ែបងប្អូនចង់ដាក់ក៏ទៅហ្នឹងហើយតាមចំណង់ចំណូលចិត្តរបស់ពុកម៉ែបងប្អូនហ្នឹងហើយម៉ែបងប្អូនមើលទៅដល់ដែរទេម៉ែបងប្អូនខ្ញុំឆាដាក់សាច់អីម៉ែបងប្អូនដាក់សាច់ក្រកហ្នឹងហើយសាច់ក្រកជាមួយពងទាក៏ឆ្ងាញ់មួយយ៉ាងដែរម៉ែបងប្អូនអើយហ្នឹងហើយឆាចុះឆាឡើងឈ្ងុយមែនតើម៉ែបងប្អូននេះដូចដាក់ចានមើលសិនមើលតំណងដែរទេម៉ែបងប្អូនម៉ែបងប្អូនខ្ញុំឆាចុះឆាឡើងសិនហ្នឹងម៉ែបងប្អូនណាហ្នឹងហើយឆាឲ្យឡើងឈ្ងុយមែនតើម៉ែបងប្អូនបាយឡើងស្រួយមែនតើម៉ែបងប្អូនអើយហ្នឹងហើយតំណងឆ្ងាញ់មែនតើម៉ែបងប្អូនហ្នឹងម៉ែបងប្អូនបាយឆាសាច់ក្រកខ្ញុំបាទសូមអរគុណច្រើនដល់បងប្អូនដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់អរគុណច្រើនសូមជម្រាបលា